លោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបើកស្ដាប់ការផ្សាយវិទ្យុបារាំងអន្តរជាតិ AFE នៅពេលនេះម៉ោង7យប់កម្មវិធីព័ត៌មានដោយពុនសុភ័ណ្ឌមន្ត្រីក្រសួងសេដ្ឋកិច្ចថាកម្ពុជាអាចបន្តខ្ចីលុយពីបរទេសថែមទៀតបានសម្រាប់ក្រុមប្រឹក្សាលើកឡើងថាការតែងតាំងសេដ្ឋីចិនជាមន្ត្រីជាន់ខ្ពស់បរិជានិយមឬថាទទួលបានការអនុញ្ញាតទេលោកនាយករដ្ឋមន្ត្រីលើកឡើងថាគេបានបកស្រាយខុសអំពីការលើកឡើងរបស់លោកតាក់ទងទៅនឹងបន្លែគីមីភូមិថាប្រទេសខ្លួនកំពុងតែសាងសង់ជំរុំមួយដែលមានកន្លែងស្នាក់នៅចំនួន 30,000 សម្រាប់ទទួលជនភៀសខ្លួនរូហីនយ៉ាលោកដូណាល់ត្រាំលើកឡើងថាខ្ញុំមិនមែនជាមនុស្សប្រកាន់ពូជសាសន៍នោះទេប្រមុខរដ្ឋអំណាចប៉ាឡេស្ទីនថាអាមេរិកលែងជាតួអង្គឯកនៅក្នុងការស្វែងរកសន្តិភាពឲ្យប៉ាឡេស្ទីននិងអ៊ីស្រាអែល RFI កម្ពុជានៅមានលទ្ធភាពច្រើនណាស់ដែលអាចខ្ចីលុយយកមកអភិវឌ្ឍប្រទេសបានហើយបំណុលបច្ចុប្បន្នរបស់កម្ពុជាមិនមានហានិភ័យខ្ពស់ទេនេះបើតាមមន្ត្រីបច្ចេកទេសនៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុថ្លែងនៅក្នុងវេទិកាសាធារណៈនាថ្ងៃនេះចំណែកអ្នកវិភាគសេដ្ឋកិច្ចកម្ពុជាវិញបានបង្ហាញការគាំទ្រចំពោះគំនិតនេះសឹងភារៈរីកាលោកហៅរតនៈប្រតិភូរាជរដ្ឋាភិបាលទទួលបន្ទុកជាអគ្គនាយកនៃអគ្គនាយកដ្ឋានថវិកាបានថ្លែងថាបើចង់ឲ្យប្រទេសកម្ពុជាមានការអភិវឌ្ឍលឿនជាងនេះរដ្ឋាភិបាលអាចខ្ចីពីបរទេសឲ្យច្រើនជាងពេលបច្ចុប្បន្នលោកបន្ថែមថាបំណុលបច្ចុប្បន្ននេះមិនអាចឲ្យកម្ពុជាវាន់កទេហើយលើពិភពលោកប្រទេសណាក៏ខ្ចីគេដើម្បីអភិវឌ្ឍប្រទេសដែរមន្ត្រីក្រសួងសេដ្ឋកិច្ចរូបនេះបញ្ជាក់ថាបំណុលបច្ចុប្បន្ននេះមានចំនួន 33% នៃផលិតផលក្នុងស្រុកសរុបឬផសសហើយកម្ពុជាអាចខ្ចីរហូតដល់ 40% នៃផសសយ៉ាងតិចសូមជម្រាបជូនថាគិតត្រឹមចុងឆ្នាំ2017កម្ពុជាមានសន្និធិបំណុលសាធារណៈក្រៅប្រទេសប្រមាណ 7,000 លានដុល្លារអាមេរិកហើយនៅឆ្នាំ2018អាចនឹងកើនឡើងទៅដល់ប្រមាណ 7,800 លានដុល្លារអាមេរិកនេះបើតាមក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបំណុលទាំងនោះកម្ពុជាបានខ្ចីពីប្រទេសចិនជប៉ុនកូរ៉េនិងពហុភាគីផ្សេងទៀតលោកវង្សីវិសុទ្ធរដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានបញ្ជាក់ថាកម្ពុជាមិនហ៊ានខ្ចីបំណុលឲ្យលើសពីពេលបច្ចុប្បន្ននេះទេទោះបីជាកម្ពុជានៅមានលទ្ធភាពច្រើនទៀតដែលអាចខ្ចីបានក៏ដោយលោកបន្ថែមថានេះគឺជាវិធានការបង្ការមួយដើម្បីទប់ស្កាត់នៅពេលកម្ពុជាមានវិបត្តិហើយប្រសិនបើកម្ពុជាមានវិបត្តិមែននោះកម្ពុជានៅសល់លំហក្នុងការយកប្រាក់កម្ចីពីបរទេសដើម្បីទប់ស្កាត់វិបត្តិលោកចាន់សុផលអ្នកសិក្សាពីសេដ្ឋកិច្ចកម្ពុជាដែលបានចូលរួមនៅក្នុងវេទិការបស់ក្រសួងសេដ្ឋកិច្ចនាថ្ងៃទី15ខែមករាបានបង្ហាញការយល់ឃើញថាលោកចង់ឲ្យរដ្ឋាភិបាលកម្ពុជាខ្ចីប្រាក់ពីបរទេសបន្ថែមទៀតព្រោះបើធៀបនឹងលទ្ធភាពសងវិញគឺនៅមានសក្តានុពលលោកបន្ថែមថាបច្ចុប្បន្ននេះកម្ពុជាត្រូវការការវិនិយោគបន្ថែមទៀតដោយសារកម្ពុជានៅខ្វះខាតផ្នែកហេដ្ឋារចនាសម្ព័ន្ធក៏ដូចជាសេវាទឹកភ្លើងជាដើមតាមក្រសួងសេដ្ឋកិច្ចដើម្បីគ្រប់គ្រងបំណុលសាធារណៈរដ្ឋាភិបាលបានលើកយកគោលការណ៍4យ៉ាងគឺការខ្ចីឥណទានក្នុងទំហំសមស្របតាមកម្លាំងសេដ្ឋកិច្ចខ្ចីឥណទានដែលមានការអនុគ្រោះខ្ពស់ខ្ចីសម្រាប់វិស័យអតិភិបនិងប្រើប្រាស់ឥណទានដោយតម្លាភាពនិងគណនេយ្យភាពបន្ទាប់ពីចប់កិច្ចប្រជុំរដ្ឋសភានៅព្រឹកថ្ងៃទី15មករានេះសម្តេចក្រមព្រះនរោត្តមរណរដ្ឋប្រធានគណៈបក្សហ៊ុនស៊ិនប៉ិចបានរៀបរៀងនៅក្នុងការឆ្លើយសំណួរត្រង់ត្រង់ទៅកាន់អ្នកកសែតពីរឿងតែងតាំងអ្នកចំនួនចិនម្នាក់ជាអនុប្រធានគណៈបក្សប្រធានគណៈបរិជានិយមអង្គនេះមានបន្ទូលថាការតែងតាំងលោកចាក់គីសែដែលជាអ្នកចំនួនជនជាតិចិននោះនឹងមិនអាចធ្វើទៅបានទេញឹមសុផាលំអិតព័ត៌មាននៅក្នុងការផ្ដល់បទសម្ភាសជាមួយអ្នកកាសែតនៅរដ្ឋសភាជាតិប្រធានគណៈបកហ្វុនស៊ិនប៉ិចដែលទទួលបានកៅអីរដ្ឋសភាបន្ទាប់ពីការរំលាយគណៈបកសង្គ្រោះជាតិតាមផ្លូវច្បាប់កាលពីចុងឆ្នាំមុនមានបន្ទូលថាការតែងតាំងជនជាតិចិនជាទីប្រឹក្សាឬជាអនុប្រធានគណៈបកហ្វុនស៊ិនប៉ិចគឺអាស្រ័យទៅលើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាអ្នកសម្រេចសម្តេចក្រមព្រះបញ្ជាក់ថាព្រះអង្គបានត្រឹមបញ្ជូនឈ្មោះទៅទេក៏ប៉ុន្តែឮថាមិនបានទេជុំវិញការតែងតាំងជនជាតិចិនជាទីប្រឹក្សាឬជាអនុប្រធានគណៈបរិជានិយមហ្វុនស៊ិនប៉ិចត្រូវបានប្រព័ន្ធផ្សព្វផ្សាយមួយចំនួនចុះផ្សាយនិងមានការទិទានតាមបណ្ដាញសង្គម Facebook ផងដែរពីការដែលគណៈបកមួយនេះមានបំណងយកជនបរទេសមកធ្វើជាទីប្រឹក្សាឬជាសមាជិកនយោបាយជាន់ខ្ពស់របស់គណៈបកជាមួយគ្នានេះលោកញ៉ែប៊ុនចិនអ្នកនាំពាក្យគណៈបកហ្វុនស៊ិនប៉ិចបានថ្លែងថាគណៈបរិជានិយមមួយនេះមិនបានតែងតាំងសិទ្ធិចិនឈ្មោះចាក់គីសាឲ្យធ្វើជាអនុប្រធានគណៈបកទេក៏ប៉ុន្តែគ្រាន់តែជាជនជាតិចិនធម្មតានិងជាទីប្រឹក្សាសេដ្ឋកិច្ចរបស់សម្តេចក្រមព្រះនរោត្តមរណរដ្ឋតែប៉ុណ្ណោះ
សូមរំលឹកថាការសាររដ្ឋសម័យកម្ពុជាកាលពីថ្ងៃសៅរ៍កន្លងទៅបានចុះផ្សាយពីការលើកឡើងរបស់មន្ត្រីជាន់ខ្ពស់គណៈបកហ៊ុនស៊ិនប៉ិចដែលថាសម្តេចក្រុមព្រះនរោត្តមរណរដ្ឋប្រធានគណៈបកហ៊ុនស៊ិនប៉ិចបានតែងតាំងសិទ្ធិជនជាតិចិនឲ្យធ្វើជាអនុប្រធានគណៈបកហ៊ុនស៊ិនប៉ិចការតែងតាំងនេះបានធ្វើឲ្យមន្ត្រីជាន់ខ្ពស់មួយចំនួននៅក្នុងជួរគណៈបកមានការមិនសប្បាយចិត្តផងដែរនេះបើតាមរដ្ឋសម័យកម្
ចំណែកឯកឧត្តមរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបំណុលទាំងនោះកម្ពុជាអាចបន្ទុកអេរិកហ្វីចានីបានចេញមុខអះអាងថាមានការបកស្រាយខុសជុំវិញការលើកឡើងរបស់លោកតាក់ទងទៅនឹងបន្លាយគីមីក៏បំភ្លឺរបស់ប្រមុខរដ្ឋាភិបាលនាពេលនេះធ្វើឡើងក្រោយលោកបាននិយាយពីលើករួចមកហើយអំពីវត្តមានបន្លាយគីមីនិងក្រោយពេលមានការរិះគន់ពីសាធារណជនឯកឧត្តមហុងជួនព័ត៌មាន នេះជាលើកទី3ហើយដែលប្រមុខរដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិយាយជាសាធារណៈអំពីបន្លែគីមីតែលើកនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបកស្រាយថាអ្នកទីទៀនលោកគឺពួកគេមិនបានយល់អំពីអ្វីដែលលោកបាននិយាយតាក់ទងទៅនឹងបន្លែគីមីបើតាមលោកហ៊ុនសែនអ្វីដែលលោកបានលើកឡើងគឺមានបំណងល្អចង់ឲ្យពលរដ្ឋចេះការពារខ្លួននិងត្រួតពិនិត្យដោយខ្លួនឯងតាមរយៈការពាក់ហីកាកុំទិញនៅទំនិញដែលប្រើប្រាស់ជាតិគីមីលោកបានស
លោកហ៊ុនសែនអះអាងថាលោកនៅតែបន្តក្រើនរំលឹកទៅពលរដ្ឋឲ្យចេះការពារប្រសើរជាងព្យាបាលដែលនៃនេះសំដៅឲ្យពលរដ្ឋត្រួតពិនិត្យមុននឹងទិញនៅទំនិញដែលប្រើប្រាស់ជាតិគីមីយកមកប្រើប្រាស់ ជាការកត់សម្គាល់ការបកស្រាយរបស់លោកហ៊ុនសែននាពេលនេះធ្វើឡើងក្រោយសារធារណជននាំគ្នារិះគន់ចំពោះអ្វីដែលពួកគេយល់ថានាយករដ្ឋមន្ត្រីស្ដីបន្ទោសបរិខ្លួនឯងរឿងទិញបន្លែគីមីមកបរិភោគទៅវិញផ្អែកតាមមតិលើ Facebook អ្នកខ្លះបារីគុណចំចំទៅកាន់រដ្ឋាភិបាលនិងខ្លះទៀតបានចោទជាសំណួរត្រឡប់ទៅវិញថា ពលរដ្ឋមើលម្ដេចនឹងដឹងថាបន្លែណាមានជាតិគីមីហើយបន្លែណាគ្មានជាតិគីមីនោះបារដ្ឋាភិបាលមិនចេញមកដោះស្រាយ បន្លែគីមីនាំចូលពីប្រទេសជិតខាងកម្ពុជាត្រូវបានគេមើលឃើញថាកំពុងវិលលុកទីផ្សារស្រុកខ្មែរយ៉ាងសម្បើមដោយគ្មានការទប់ស្កាត់ឬក៏មានដែរតែហាក់ដូចមិនមានភាពច្បាស់លាស់នេះក៏ដោយសារតែការដាំដុះក្នុងស្រុកផ្គត់ផ្គង់មិនទាន់តម្រូវការឬនិយាយម្យ៉ាងទៀតថាការដាំដុះដែរតែគ្មានទីផ្សារសម្រាប់លក់នៅក្នុងស្រុកគឺបានតែនាំចេញមកដល់ចំណុចនេះអ្នកជំនាញកសិកម្មបានផ្ដល់យោបល់ថាកុំឲ្យមានការចោលគ្នាទៅវិញទៅមកលើរឿងនេះរដ
ដែលបានបង្កើតឡើងដោយរដ្ឋាភិបាលជាសំណាក់មកជម្រាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងប្រទេសភូមាទៅបានទទួលដំណឹងនៅថ្ងៃច័ន្ទនេះអំពីការសាងសង់ជំរុំមួយដែលមាន3ម៉ឺនកន្លែងទុកជូនជនភៀសខ្លួនរ៉ូហីនយ៉ាជាបណ្ដោះអាសន្ននៅពេលវេលត្រឡប់ពីបង់ក្លាដេសនៅខណៈពេលដែលភូមានៅបង់ក្លាដេសកំពុងតែពិភាក្សាគ្នាដើម្បីរៀបរកមធ្យោបាយនៅក្នុងការអនុវត្តលើកិច្ចព្រមព្រៀងមិត្តភូមិវត្តរបស់ជនភៀសខ្លួនរ៉ូហីនយ៉ាជាងស្ដាប់នុយបានណាដែត ក្រុមអ្នកទទួលខុសត្រូវភូមិនិងបង់ក្លាដេសបានធ្វើការរួមប្រជុំគ្នានៅទីក្រុងណៃពីដូក្នុងរដ្ឋធានីភូមានៅថ្ងៃច័ន្ទនេះដើម្បីពិភាក្សាគ្នារៀបរកមធ្យោបាយនៅក្នុងការអនុវត្តលើកិច្ចព្រមព្រៀងមាតុភូមិវត្តរបស់ជនភៀសខ្លួនរ៉ូហីនយ៉ាកិច្ចព្រមព្រៀងដែលបានចុះហត្ថលេខារវាងប្រទេសភូមានិងបង់ក្លាដេសកាលពីថ្ងៃទី21ខែវិច្ឆិកាឆ្នាំមុនបើយោងតាមកាសែតផ្លូវការភូមិឈ្មោះ New Life of Myanmar ជំរំជនភៀសខ្លួនមួយកំពុងត្រូវបានគេសាងសង់នៅតំបន់ឡាភូខុងក្នុងភូមិខាងជើងរដ្ឋធានីរ៉ាខិនជំរំនេះគឺទុកដើម្បីទទួលឲ្យជនភៀសខ្លួនរ៉ូហីនយ៉ាប្រមាណជា 30,000 នាក់ស្នាក់នៅជាបណ្ដោះអាសន្ននៅក្នុងពេលដែលពួកគេវិលត្រឡប់មកពីប្រទេសបង់ក្លាដេស កាសែតផ្លេកការរបស់ភូមិមាតដដែលបានបញ្ជាក់លំអិតទៀតថានៅក្នុងខណៈនេះអគារលើកទី1ដែលមានចំនួនមួយរយខ្លងនិងត្រូវបញ្ចប់ការសាងសង់នៅចុងខែមករានេះហើយដោយឡែកបើតាមការអះអាងរបស់អ្នកសម្របសម្រួលនីតិភ្នាក់ងារទទួលបន្ទុកកិច្ចការមនុស្សធម៌ភូមិវិញដែលបានប្រាប់ដល់ទីភ្នាក់ងារព័ត៌មាន Reuters ចំនួននោះគឺទុកជាចំណុចឆ្លងកាត់មួយរបស់ជនភៀសខ្លួនរ៉ូហីនយ៉ាដែលនឹងត្រូវស្នាក់នៅជាបណ្ដោះអាសន្នចំនួន1ខែឬក៏ 2 ខែសិន
មុននឹងវិលត្រឡប់ទៅកាន់ស្រុកកំណើតរបស់ខ្លួននៅក្នុងប្រទេសភូមាក៏ប៉ុន្តែនៅមុនពេលអាញាធរភូមារៀបចំទទួលឲ្យស្នាក់នៅក្នុងចំនួនឡាផូខុងនោះ ជនភៀសខ្លួនរ៉ូហីងយ៉ាជាបឋមត្រូវផ្ដល់ភស្តុតាងឲ្យបានគ្រប់គ្រាន់ដែលអាចបញ្ជាក់យ៉ាងច្បាស់ថាពួកគេប្រជាធ្លាប់រស់នៅក្នុងប្រទេសភូមាមែនប៉ុន្តែបើយោងតាមអ្នកសម្របសម្រួលនីតិភ្នាក់ងារទទួលបន្ទុកកិច្ចការមនុស្សធម៌របស់ភូមាវិញបញ្ហានេះពុំមែនជាការងារងាយស្រួលឡើយដោយហេតុថាជនភៀសខ្លួនរ៉ូហីងយ៉ាភាគច្រើន ពុំមានអត្តសញ្ញាណប័ណ្ណដែលអាជ្ញាធរភូមិបានចេញឲ្យនោះឡើយគូបញ្ជាក់ថាអត្តសញ្ញាណប័ណ្ណនោះពុំចាត់ទុកជនជាតិភាគតិចរ៉ូហីងយ៉ាជាពលរដ្ឋរបស់ប្រទេសភូមាឡើយទន្ទឹមនេះដែរអ្នកសម្របសម្រួលនីតិភ្នាក់ងារទទួលបន្ទុកកិច្ចការមនុស្សធម៌ភូមិបានថ្លែងឲ្យដឹងដែរថា ភូមិនឹងសាលបងទទួលយកនៅជនភៀសខ្លួនណាដែលនឹងវិលត្រឡប់ចូលមកក្នុងប្រទេសវិញជាងនេះបងនិយាយពីកប៉ាល់ដឹកប្រេងអ៊ីរ៉ង់បានលិចនៅថ្ងៃអាទិត្យម្សិលមិញនៅក្នុងសមុទ្រចិនខាងកើតបន្ទាប់ពីផ្ទុះឆេះអារ្យពេលជាង1សប្តាហ៍បើតាមអាជ្ញាធរជប៉ុននិងសហព័ត៌មានជប៉ុនការលិចនាវីនេះបានបង្ហៀប្រេងពេញផ្ទៃសមុទ្រប្រវែងជិត20គីឡូម៉ែត្រក្រុមអ្នកការពារបរិស្ថានបានសម្ដែងការព្រួយបារម្ភយ៉ាងខ្លាំ
ដែលបានជួបប្រទះនឹងគ្រោះថ្នាក់ក្នុងមហន្តរាយនេះបានយ៉ាងដូចម្ដេចយើងនឹងវិលមកលំអិតជុំវិញព័ត៌មាននេះជាមួយនឹងអៀងសុកមីនីពេលបន្តិចទៀតនេះ នៅសហរដ្ឋអាមេរិកលោកប្រធានាធិបតីដូណាល់ត្រាំបានថ្លែងនៅថ្ងៃអាទិត្យទី14មករាថាលោកមិនមែនជាមនុស្សប្រកាន់ពូជសាសន៍ទេដែលប្រតិកម្មរបស់លោកត្រាំនាពេលនេះបានធ្វើឡើងគឺដើម្បីតបទៅនឹងការរិះគន់លើលោកដែលបានប្រើភាសាអសុរោះទៅលើជនអន្តរប្រវេសន៍មកពីប្រទេសខ្លះដែលកំពុងតែរស់នៅក្នុងទឹកដីអាមេរិកនៅក្នុងកិច្ចប្រជុំស្តីពីបញ្ហាអន្តរប្រវេសន៍កាលពីថ្ងៃប្រហស្សទី11មករាកន្លងទៅលោកដូណាល់ត្រាំបានចោទជាសំណួរ
รัฐฟลอริดาได้ลูกโดนัลด์ทรัมป์บันทลายปรับกรมเนกาเซตถ้าลูกมันแม้นเจียมนุษย์ประการปุ้ยซาเต้หนึ่งท่าลูกเจียมนุษย์ประการปุ้ยซาเต้ตัวได้ออกลูกมันได้จูบสัมผัสเลยการปิดง่ายสกติดอปีมากระลูกโดนัลด์ทรัมป์ทรอบบันบัญชีในครองบันไดสังคมทวิตเตอร์บอกลูกถ้าลูกมันบันเยียกระปีประชีจนไฮตีหายก็มันบานปลาเคลียกรมประเทศกุมรุ้งดำใบเวียตุ่มลายประเทศไฮตีในขนมเกประจุมสไลปีอันตาวประเวศกาปิดไงประหัวตีดับมุ้ยมากระได้ในขนมทวิตเตอร์ดอได้นุกลูกโดนัลด์ทรัมป์บานตัวสควอลท่าลูกปัจจุบันปลาเปียทุนทุกบันเต็งแมนแต่มันบานปลาเคลียกรมประเทศกุมรุ้งโดยเอกสารบานจ้องนูเลยแต่ปัญหาในตรองท่าสมาชิกประสบเพียมเนี่ยหมกปีกันหนักปะปะเชตอมตะไลลูกดิกดึกบินดันเมียนวัดต่อมเมียนในขนมเกประจุมจมวยลูกตรามได้นุบานอ้าอ่างท่าลูกตรามปัจจุบันปลาเคลียกรมประเทศกุมรุงหนุ่มแม่หนึ่งบานในเยจรานต้องเตียดพองรีไอประพบมันบรรเจงชั่วโมงเยจรานกับบานบรรเจาะโดยลูกดิ้งยังได้ตามประพบมันบรรเจงชั่วโมงดอได้ลูกตรามจองในเยสมได้เลยจนอันตาวประเวสมกปิดทวีปแอฟริกประเทศไฮตีนั่งประเทศซาลวาโดได้อเมริกมันกู้อันยัดเอาโจลเต้หนึ่งท่าอเมริกกู้แต่ตัวยกจนอันตาวประเวสมกปิดประเทศนอร์เวสเวงอย่างน่ากระด้อยเรื่องอัสราอุมินีบานมกออิมียนกำพังปีประจิตจนได้จบเปียปอนตัวน้อยปุ๊กเก้บานจัดตกหลุดตรัมเกี่ยมมนุษย์ประกันปุ๋ยซาปฏิกรรมโดยเขียนนี้ก็เมียนเปียวดอมสนองกาเซตมนุษย์องกาสหประจิตเชียดได้เจ้าเจียสมนุษย์ท่าบาเปียปิดได้หลุดโดนาตรามบานปลามันแม่นจีเปียประกันปุ๋ยซาตาเวียจีเปียไว้ตื้อวิชูบารังเอไรฟีนุ่มปิ้งเก้าสปีเมกะเฮิร์ตซิมเรียบเก้าสปีเมกะเฮิร์ตบัดดมบองกรงประเสียนุนังกำปงจามเก้าสบูนจดพรำเมกะเฮิร์ตลงในนิ้งกำปงสนับการวิธีปอดดมีนระบบวิชูบารังอันตรายเชดเอฟีเชื่อบรรดาตัดที่นี่ลงในนิ้งนับบานสนับดมบองกิจนาทีพิยประจำทั้งไงริบจำชุนลอยซึ่งเทเรียกระมือกิจนาทีปฏิกาอันตรายเชดประจำทั้งไงยิมิตบัดอันตรายคงปีเอียงสมัยนิติบัดโยคาระบายยิ่งในทั้งไงนี่กิจการริบจำชุนลอยกิจการรีบจำชุนดาวเอ็งบุญถอนหนึ่งในจงมันจับในการวิธีระบายยื่นคือจีนตีผู้มิสซันในโยบายระบายช่องรอสตันเหนียวประจำไทย
ในทีนี้กระทรวงเศรษฐกิจกัมพูชาบานเรียบจำเวทีการสาธารณมุ่ยดับใบอ้อยสาธารณชนบานโจรวมสวรรค์ปีฉบับสตรีปีแห่งรัฐสำหรับการกรุบกรองชั่งปีปอนด์ดับประมัยโดยชนะพิยุประจำทั้งไงระบบวิจุบารังอันตรายชนิดยุบนี่คือโลกฮาวรัตนะปฏิพูริยรัฐบาลตัวตุลบันตกจีอาแกนิยุในอาแกนิยุกฐานทวิกาโลกฮาวรัตนะบานประวิจุบารังอันตรายเชื้อทางกำนันเศรษฐกิจกัมพูชาอาจการเมียนตะบานได้สาธารณกรุบกรองทวิกาบานล้อบริเตียนจุ่มเนื้อ ลูกหาวรัตนาบัญชีบันทามทาการกรุบกรองบ่มนอระบักกัมพูชีเติร์กบานสถาบันอันตรายชีวิตดำไหลกปุ๊นึ่งจองเอาประเทศตะเตี้ยตมกเรียนปีการกรุบกรองบ่มนอในกัมพูชีจะบรรดาตะเตี้ยนี้สมัยเจนสดับบัตรสัมผัสอย่างสรงโดยตาเตย พิจารณาทั้งไงระบบวิชาการอันตรายเชียดในทั้งไงนี่คือไอดอมฮาวรัตนะไอดอมคือจีโปรเตปูหรือรัฐบาลกัมพูชีตัวตัวบรรทุกจีอาแกนิยุในอาแกนิยุกระทานทวิกา ในทางนี้กระทรวงเศรษฐกิจกัมพูชาบานเรียบจำเวทีการสาธารณมุ่ยดับใบอ้อยสาธารณชนบานโจรวมสวรรค์ยุโรปีฉบับสตรีปีเฮรันวัตโตสำหรับการกบกรองชนะปีปอนด์ดับประมาณใบตามยาบาดบังไฮเนอร์ประมาณนี้ดับบานดังทางลองมดนั้นตุ่มโฮมจุ่มโนจะรำทวิกาทวิการอดนั้นคือบานการล้างประมาณปีดองให้จุ่มโนทวิกาจีดเทียบแต่นั่งผลัดพักน้องสลบสลบจีดีพีหรือก็พอซอซอนั้น ล้างดอกกับรักกันนะมุ้ยทิพย์นั่งประเทศในขนมดมบอลอดัมชีสมโนดมโบดบักช้ำจ้องอาแอดัมจะเรียบปีมูลหายทัตตามูลหายเอาไว้บานทีมีนการล้างในจมโนทับิกาชิบานมีบานสมโนสมโนบัดโดยสมานเธอบัดมหาในขนมเวติกาสาธารณะประมาณนี้คือสายมปีทับิกาฉบับทับิกาชันปีปอนด์ลำบุ่ย ฉบับทางการนี่มาเรียบจอมแล้วในเรือมูลทานในสมัติพอลได้เรียกเราทำมาสำหรับบ้านดอหล่อขนมหยาเปิลบูนชินามจงเขานี่คือเจ็บเสะคือกำนันเศรษฐกิจปุ๊บเรื่องมองลงเจียมเสียมขนมวงปมเปิลเปียร้อยให้นางมูลทานจำโนบูนชินามนี่คือสำหรับบ้านดอ ก็ขบวนได้ให้เราต่อสำหรับปานผู้เชียงกูได้ได้บานด่านในขนมจุดตัดสะเกี่ยวกับจำนวนที่อยากเป็นสมในโดยบานเลือกลายเหมือนยังคือทางในขนมจุดตัดสะเกี่ยวกับจำนวนอยากเป็นสมสำหรับชั่งปีปอนด์ดอกผลใบกูได้คือทำแต่ดอกผลคือสามสิบแปดพันร้อยพอสอยแต่ในขนมกำลังนี้คือยังสำหรับปานตั้งปีชั่ง ปีปอนด์ดับปรังมาจังในขนมชินามปีปอนด์ดับปมไปนี่ตามฉบับคือดับปมไปจำนวนจำนวนถ้าการร้อนก็คือตามฉบับดับปมไปเรียบบุญเพียรอยพอสอเทอร์สเมกบ้านเป็นไอรุ่มเป็นทางกบูชินี้ฮะตามการนวัดมาไอชินามปีปอนด์ดับปมไปฉบับตามฉบับคือดับปมไปเบี้ยหาสุ่มเปอร์เพียรอยในพอสอสองไอจำนวนนั้นคือการสมรัยบ้านนี่เลยซา จึงกำนันเศรษฐกิจมายางถ้ากำนันเศรษฐกิจก็หล่อกำนันเศรษฐกิจเทียบปีชั่งปีปอนด์ดับใบเมาส์แต่เมียนตายประมาณตับปรำเศรษฐกิจจะต่ำหุ่มพอสอยุ่งเมียนตายตับปรำประมาณตับปรำบิลเลียนดอลลาร์ปัจจัยมาดอชั่งปีปอนด์ดับใบกรง เราดาวเตมาเพย์บุญเพียบปรามบิลเลียนประมาณเพย์บุญเพียบปรามบิลเลียนดอลลาร์จังที่กำนันนี้เพียบประหารจีฮอกสเปรย์ร้อยจังกำนันเศรษฐกิจยังโดยสร้างแต่ประหารดอกเพียร้อยขนมชิ้นหนึ่งมาจังเป็นไปได้กำนันเศรษฐกิจล้อจะจำนวนทวิกาก็เกิดรถตันหนึ่งได้มาปัจจัยบัตรสัญจรกำนันธรรมดา คือแต่บ้านถมแต่สมานกับนานเศรษฐกิจบ้านกับนานเศรษฐกิจผมเปิดพี่ร้อยให้นักเตะพอร์นาใบพี่ร้อยเทียบเป็นดอกพี่ร้อยปัจจัยจำนวนเลยยื่นบ้านเลือกกรมรัฐในกูดาวจุดสักที่เขาจำนวนนั่นคือวิหุปีจารันเศรษฐกิจธรรมดาในสาขาขัดข้องมาวิธีนาการมุดสรุปให้นักหมอกจับได้รีดเอาทับไปบ้านหลังเจ๊งตามระยะกระทรวงเศรษฐกิจทุกให้ได้เมียน อังกฤษผมมองจำนวนทุ่มปีรองกระทรวงเศรษฐกิจเท่านั้นคือการโยกทางตนดาให้นักการโยกทางโกยรัฐกอตระนั้นบานขัดคอมปรังไพรบงการกา
ប្រមូលចំណូលនេះបាទអាដាមមួយវិញទៀតអាដាមសេដ្ឋកិច្ចកម្ពុជានឹងគឺតាមការប៉ាន់ប្រមាណគឺក្នុងកំណើនប្រមូលចុចប្រមូលភាគរយអញ្ចឹងអាដាមបាទប្រៀបធៀបនៅក្នុងប្រទេសក្នុងតំបន់គឺប្រទេសមួយចំនួនយើងក៏ខ្ពស់ជាងគេដែរតើមូលហេតុអីបានជាយើងរក្សាបានកំណើនប្រមូលចុចប្រមូលភាគរយឬក៏តាមការប៉ាន់ស្មានរបស់ធនាគារអភិវឌ្ឍន៍ដូចជា 7%ចុងក្រោយនេះបាទមកភ័យឆ្នាំចុងក្រោយនេះគឺជារួមជាមធ្យមគឺ7%ជាកំណើនមួយដែលមានជារាភិបហើយចឹងហើយបានស្ថាប័នអន្តរជាតិទាំង World Bank ទាំង IMF ទាំង ADB គឺឲ្យចំណាត់ថ្នាក់យើងជាប្រទេសឯកតកទី8ក្នុងកំណើនហើយនឹងកំណើនជាពិសេសកំណើនចំណូល4ឆ្នាំចុងក្រោយដែលឡើងខ្លាំងនេះ ដែលសឹងមួយឆ្នាំជិតមួយភាគរយនៃបន្ទុកភាគរយផលសសរនេះគឺថាមិនដែលមានក្នុងតំបន់បាទមិនដែលមានគឺបាទដោយសារដូចខ្ញុំបានជំរាបសំណួរដំបូងថាដោយសារយើងមានធ្វើកំណែទម្រង់បាទយើងកំណែទម្រង់ការគ្រប់គ្រងរ៉ែធុយើងបានល្អមានលំហូរចូលវិនិយោគទុនពីបរទេសបាទគេមានជំនឿ មកលើប្រទេសយើងលំហូរវិនិយោគទុនមកច្រើនបាទទាំងមានវិនិយោគមិនតែចិនទេគឺមានទាំងជប៉ុនមានតែអីក៏ចាប់ផ្ដើមមកច្រើនបាទអញ្ចឹងដោយសារកំណើនសេដ្ឋកិច្ចយើងល្អហើយបំណុលយើងគ្រប់គ្រងបានយើងអត់ចេះតែខ្ចីទេខ្ចីប៉ុន្តែដល់ខ្ចីខ្ចីយកមកវិនិយោគបាទវិនិយោគលើហេដ្ឋារចនាសម្ព័ន្ធផ្លូវស្ពានបាទ ចាយទៅលើអីដែលចំមុខហើយរុញកំណើនសេដ្ឋកិច្ចទៅមុខអានេះដោយសារយើងយកមកប្រើត្រូវយើងអត់យកខ្ចីមកបើប្រាក់ខែយើងខ្ចីមកប្រើត្រូវហ្នឹងគ្រប់គ្រងបានល្អហ្នឹងយើងមានលទ្ធភាពសងគេផងហើយយើងរុញសេដ្ឋកិច្ចយើងទៅមុខផងបាទអានេះហើយដែលធ្វើឲ្យកំណើនហ្នឹងបំពេលប្រាក់រយបាទមួយខាងយើងគ្រប់គ្រងបានណាក្នុងការធ្វើថវិកាយើងថវិការត់ចាយចំអត្ថភាពគោលនយោបាយ វិភាគណាវិភាគចំអត្ថភាពគោលនយោបាយក្នុងវិស័យសង្គមកិច្ចឬអប់រំស្ថាប័នហើយថារចនាសម្ព័ន្ធហ្នឹងគឺដាក់ឲ្យចំថាធ្វើផ្លូវអីដែលវារុញចឹងក្នុងសេដ្ឋកិច្ចបាទហើយដល់ពេលចាយយើងទៀតសោះយើងពិនិត្យណាយើងបង្កើនគេហៅថាប្រសិទ្ធភាពប្រតិបត្តិការចំណាយ operational efficiency បាទអញ្ចឹងទៅធ្វើឲ្យថវិការយើងកាន់តែជឿជាក់បានហើយ លុយតិចតែយើងផលិតបានផលកម្មវិធីច្រើនហ្នឹងតាមរយៈការកែតម្រង់ការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈហ្នឹងហើយក្នុងហ្នឹងដែរកំណែតម្រង់ថវិកាជាផ្នែកមួយនៃការជាខជាស្នូលនៃកំណែតម្រង់ការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈគឺយើងបានកែតម្រង់ប្រព័ន្ធថវិកាហ្នឹងមកថវិកាកម្មវិធីហើយប្រហែលឆ្នាំនេះយើងអញ្ចឹងទៅតាមរយៈថវិកាកម្មវិធីនឹងយើងអាចដាក់លុយទៅចំកម្មវិធីដែលសំខាន់ៗបាទហើយនៅក្នុងឆ្នាំ 2018 នេះគឺគ្រប់ក្រសួងសាធារណការថ្នាក់ជាតិនឹងគឺចាប់ផ្ដើមអនុវត្តថវិកាកម្មវិធីទាំងអស់បាទហើយទំនឹងថ្មីៗនេះរាជរដ្ឋាភិបាលទំអនុម័តយុទ្ធសាស្ត្រកែតម្រង់ប្រព័ន្ធថវិកា 2018-2019ដែលយើងដើម្បីឈ្មោះទៅថវិកាសមិទ្ធកម្មបាទទៅមកមួយជំនាញទៀតបាទដើម្បីឲ្យថាប្រព័ន្ធថវិកាយើងមានលក្ខណៈទៅតាមនិន្នាការតំបន់និងអន្តរជាតិហើយយើងអាចគ្រប់គ្រងធនប្រភពធនធានយើងបានល្អបែងចែកទៅវិញបានល្អទៅចំអន្តរភាពគោលនយោបាយដែលបំឆ្លើយតបនឹងសេចក្តីត្រូវការរបស់ប្រជារដ្ឋឆ្លើយតបនឹងកំណើនទ្រទ្រង់កំណើនសេដ្ឋកិច្ចបន្តទៅមុខទៀតទាំងរយៈពេលខ្លីនិងវែងបាទហើយបង្កើនចំណាយទៅលើកំណែតម្រង់ សំខាន់ផ្សេងៗទៀតរួមទាំងការកសាងស្ថាប័នហើយនិងការកសាងទុនធានមនុស្សបាទហើយចុងក្រោយគឺចង់បានដើម្បីឲ្យការផ្តល់សេវាសាធារណៈជូនប្រជាពលរដ្ឋកាន់តែ ប្រសើរឡើងអាដាមនៅព្រឹកមិញហ្នឹងអាដាមបញ្ជាក់នៅក្នុងអបាតបង្ហាញថាកម្ពុជានឹងអាចបន្តខ្ចីប្រាក់ពីបរទេសមកបន្ថែមទៀតបានមូលហេតុអីដែរបាទ មករឿងការគ្រប់គ្រងបំណុលនេះគឺយើងបំណុលសាធារណៈនេះគឺមានលក្ខណៈជារាភិបល្អគឺប្រទេសកម្ពុជាយើងត្រូវបានគេយើងមានយុទ្ធសាស្ត្រគ្រប់គ្រងបំណុលសាធារណៈ
hơi càng vọt tại tập tua là follow all của mình thời ban sau ban nó đã chiến IMF World Bank ấy nâng cái vì tầm lại phú là hốt đó cái trong ở miền bắc tây là tây mà riêng là biết ca cục cùng một nồi bị cam bị chia chạy do máu phơi thở được nhưng ban chỉ nghiệp chung chắn hai dân kinh mà nó bên ấy bầm nó tam nó mình nó thấm như hai tầm lại chờ đập nó cứ tay sam sập bay phía rồi này thò sò sò đây này GDP đây bắt đầu dưỡng hay khăn ông cầm đất xây cái gió ngay nắng chỉ bên chim mạc bảo IMF dương ai chơi là hỗ trợ sai sập tiền rồi này GDP hay bên tay dương này thấm tay sang bảy mà một hai mình ở làm từ tiền mà hái một cái chia cái hai tháng tầm lại tam thay bảy chục bón net present value nắng tam mà pay pi mà pay bảy tiền rồi chẳng bên nào kia mà hay thiệp Việt Nam học sập pi phía rồi này thò sò sò bầm lầu và lá có một ông xe tới hạ này thấy xe sẽ buồn phía rồi và cứ bộ chụp bóng riêng bằng dế chụp bóng pi rồi hạ sập phía rồi này thò sò sò và Amrit hai mà rồi phía rồi này thò sò sò nên tạm lấy nhưng khởi nhưng và rất là thông thông được không cái thời thực chơi chẳng mà là cái nó miên là tập hiệp sóng dương đôi dương rô si chẳng bộ sân chỉ dương từ xây lên từ nhiều kia kia nằm mơ dương này thà dương lắm mười tám nhân bị diệt ập và do từ họ xì lắm ai mới lôi mà xong thì bình ổn không xây được cách được như thế này nè lại ở xây cái kịch chẳng thà đăng thà xây được cái dương đa từ một miền cùng nào chắc sầm tu dương ấy mà sân chỉ xây được cái dương lan từ một tí tiếp cùng nào phù dương năng tí tiếp dương ai xây được sai sập tiệt rồi mà nâng từ tam cùng hôm từ tam mà từ hôm xây được cái dương chẳng mà cùng hôm xây cái căn là thông căn là ó dân ai nên là phải xây căn phù mà còn họ ngay dân xây thầm bản năng mà xây thầm bản năng thầm nẹp không dối thay ai dân ai xây và thay em tiền bằng cách xây thầm miên cố đại sao lo mình ai xây dùng bảo vệ khai rồi được nơi vật tiền gạch ấy luôn này sao lôi bảo vệ khai được xây lôi kim móc nhưng mà bảo vệ khai nó chạy nó hô với ó hay tại vì dân xây dùng một viên dốc ở trong cố đại cố cam này ca pra pra bằng cầm chay tháng 4 này nhưng chỉ việc nó không khá là cũng mấy nhá và chay được tam là tập hiệp lấy thạm ca bao giờ chay một pra này không bị say đã chung rung cầm nợ đấy hơi và dương vợ thử từ tam câu ca tháng 4 lắm cứ dương còn miền quanh hà và dương miền ạ hay cùng nhạc là tháo dương đẹp kia vòn còi à lấy đi một cái chim nưng mà nhẹ tại 400 đô la đi, nông một nơi một nẹt, mà per capita, bấm nói riêng cả 400 đô la đi, là ngày không chỉ năm bitcoin đọc bổng bảy đi, mà chẳng nói tiếp á, tiếp kế sẽ là họp mơn, họp sai nó, mà bấm nói mà chẳng vận tải riêng mình, thường chẳng riêng mình chơi được chơi riêng từ miền cầm rô ấy chứ bán lót kịch bán lót bán riêng, bán riêng chơi nhiều màu chẳng riêng khi nào rung lật tiếp, với riêng trong rung thì cái riêng này lươn riêng chỉ năng thì chết. Chúng ai chơi cũng chỉ năng tiền bạc. Bạn ta thử miền master plan miền ấy cùng rộng ấy chứ bà lọt. Đồng bây cầm mọi chơi chơi màu thơ ấy đi bài cho ọt ấy. Bạn ta cầm lòng mà nếu dùng cổ cổ mà lọ chơi phở chom màu bằng xe chơi cái dưỡng tục quán cơn tới mục màu. Và cầm là xe chơi cái cơn tới mục. Và phiếp và cuốn bởi chơi nó có biết cơn tới tám lần này. Bạn sẽ tỏa phía lạc chim xô mình cho bọt dân phía chư mùi ở đóm hào rõ tà nạ tài bản này sân. Xôm dưới chùn mình đã sạp thai ở đóm khư chi bà tế phú rì đoạt thà bị bá tờ tuôn bần tốt chi kẹt này dụng nơi kẹt này dụng thà thà bị ca. Chim xôm ốc con này đóm hình xôm dưới tiêu bạc. Xôm ốc con bà. Cảm vị thí này sẽ cao và thăm đại càng bộ video tết chia và tập hợp thoa mà chết mùa rồi phía rối. Miền bộ sẽ tập hiệu của đạo sổ cập hiếp, đôi chỉ chui dùng đuôi cao đồng địa hả, bóng bạch stress, thua ái bị xả bài bán xâm ra lửa sửa, nâng bóng bạch cả chứ xâm lạc chẳng. Càng bộ video tết chia và tập hợp baby âm nâng khăn phí rèl, hơi chạy trái đại cổng hôn DKSH. Hàng lụ tùm nâng baby outlet chia hàng đã thông xâm rạp cổ mà tối tí rụ nâng stress miền bộ tế bù. Xô một hàng baby outlet ná mũi đã nâng bài lụ nè. Sạc hà tùl cột nâng Campuchia krám chạp bì màu pram bây bật đoàn màu pram bây gần lá giúp nâng xa khá vị miền ai kỳ rê chạp bì màu pram mùi bật đoàn màu đập dục. Phá cà phê chia phô chân nê thàn bằng lá chun gối tiêu cà phê chung hồi chẳng chạp bì bật đoàn hồ đoàn lần nghiết nhân chia gần lại bóng cán mật hiếp, xa cơ nập hiếp đại cụ bình chí cám đoàn lụ nè.
សាកលវិទ្យាល័យឯកទេសនៅកម្ពុជាCUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅCUS ស៊ិនវិនយូលីងកាហ្វេដែលម៉ាស៊ីនប្រូបាតនឹងមានតែមួយគត់នៅកម្ពុជាទំនាក់ទំនងតាមទូរស័ព្ទលេខ 6 ប្រចាំថ្ងៃនៅក្នុងនីតិប្រតិការអន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះយើងលើកឡើងថាតើគេអាចប្រយុទ្ធប្រឆាំងទៅនឹងមហន្តរាយហៀបព្រេងលើសមុទ្របានយ៉ាងដូចម្តេចជុំវិញព័ត៌មាននេះយើងមានបទអន្តរការគុំពីអៀងសុកមិញជំរាបសួរសុកមិញចាជំរាបសួរសុផុន សម្ញកប៉ាល់ដឹកប្រេងអ៊ីរ៉ង់បានលេចកាលពីថ្ងៃអាទិត្យម្សិលមិញនៅក្នុងសមុទ្រចិនខាងកើតបន្ទាប់ពីផ្ទុះចេះអរិយៈពេលជាង 1 សប្តាហ៍បើតាមអាជ្ញាធរជប៉ុនហើយនិងសារព័ត៌មានជប៉ុនការលើកនាវានេះបានបង្ហៀប្រេងពេញផ្ទៃសមុទ្រតែម្ដងប្រវែងជិត 20 គីឡូម៉ែត្រឯណោះក្រុមអ្នកការពារបរិស្ថានបានសម្ដែងការព្រួយបារម្ភយ៉ាងខ្លាំងប៉ុន្តែអាជ្ញាធរចិនវិញយល់ថាមហន្តរាយនេះដូចជាមិនសូវខ្លាំងប៉ុន្ម
ហើយពីពួកថាក្រុមកម្លាំងខ្ចោលដល់កម្លាំងកប៉ាល់នោះបានអណ្តែតរុលទៅរកតំបន់ប្រជាកម្មជប៉ុនមុននឹងលិចហើយពេលនេះរលកខ្មៅកំពុងតែរលកព្រេងនោះអណ្តែតត្រារៀលធំឡើងធំឡើងនៅលើផ្ទៃសមុទ្រកប៉ាល់នេះដោយដែលសម្ព័ន្ធស្រាប់ហើយថាមានផ្ទុកប្រេងឆៅដល់ទៅ130សិបប្រាំមួយពាន់តោនដែលជាប្រភេទប្រេងដ៏ស្រាលនិងងាយឆេះបំផុតប្រេងនេះបានហៀមមកក្រៅនឹងកំពុងតែបន្តឆេះលើផ្ទៃទឹកទៀតដែលជាហេតុធ្វើឲ
ក្នុងទំហំខ្លាំងប៉ុន្មានទេវាគឺជាការពិតមែនបើគិតមកត្រឹមតែចំណុចប៉ុណ្ណេះក៏ប៉ុន្តែសន្ធានសម្រាប់អ្នកឯកទេសមហន្តរាយនេះមិនទាន់បានជប់ត្រឹមនេះនៅឡើយទេការដែលកប៉ាល់អាសិនជីរបស់អ៊ីរ៉ង់បានលិចបាននឹងកំពុងតែធ្វើឲ្យមហន្តរាយនឹងមានកាន់តែធ្ងន់ធ្ងរខ្លាំងថែមទៀតពីព្រោះថាប្រេងមួយ30.6ពាន់តោនដែលយើងរៀបរាប់តាំងតពីដើមមកគឺជាប្រេងដែលកប៉ាល់ដឹកសម្រាប់យកទៅធ្វើពាណិជ្ជកម្មន
ដែលមានបរិមាណដល់ទៅប្រមាណ1000តោនគឺត្រឹមពេលម៉ោងនៃកិច្ចបុកគ្នាម៉ាស៊ូត សពតនឹងទេគឺជាប្រេងដែលកខ្វក់នឹងពលខ្លាំងហើយបំផ្លាញសរីរវិជីវៈសមុទ្រក្នុងខ្លាំងបំផុតណាស់ដូច្នេះនេះគឺជាការបន្ថែមមហន្តរាយមួយជាន់ទៀតសម្រាប់ក្រុមអ្នកបរិស្ថានគេបានអះអាងនៅថ្ងៃនេះថាគេនៅមិនទាន់ដឹងថាមានប្រេងប្រមាណតោនត្រូវធ្លាចេញមកក្រៅនឹងរៀលអណ្ដែតនៅក្នុងទម្រង់ណាទេមានន័យថាគេនៅមិនទាន់អាចវាយតម្លៃអំពីគ្រោះមហន្តរាយនៃការហៀរប្រេងនេះបានឡើយ លោកមានលក្ខណៈថាជាពេញលេងអាងដោយប្រកបទេយ៉ាងណាក៏ដោយក៏មហន្តរាយនេះមានលក្ខណៈធ្ងន់ធ្ងរខ្លាំងមិនធ្លាប់មាននៅលើពិភពលោកគឺចាប់តាំងពីឆ្នាំ1900រយកាយសមួយមកនិងជាប្រវត្តិសាស្ត្រតែម្ដងសម្រាប់សមុទ្រចិនខាងកើតដែលសម្បូរទៅដោយធនធានធម្មជាតិខ្លាំងជាជំរករបស់សត្វនិងរុក្ខជាតិមានជាអត្រីបាឡែនអណ្ដើកសត្វស្លាបដែរតែក៏វាជាសមុទ្រមួយដ៏ពលខ្លាំងជាងគេស្រាប់ទៅហើយផងចាដោយយើងមិននិយាយអំពីករណីលេ
มนุษย์เจียนมนุษย์โลกยังตระก้าจังหวัดเปรงปัตตาเปรงดีคือจิครุธนาสำหรับปาริธานบ่าวิทลีเฮนเนกนงสมรสพรนุเวียนมังกรมอนตรายดอกปาริธานอย่างทุนท้อเตียงสำหรับประหยัดปีคลายเพลียมมัดชมนังยุ่มไว้จะหายหมดเลยจิวัตสัตว์นรกเจียนประพบจำในอาหารในขนมตักนังตรายโรยโรลดพอดปุยไตมาดองในขนมดำบอนในรองครัวหายแดดมินเตยทมเรือก็โตยุติตามปริมาณนังกำลังจอในเปรย์ในวิโฮเรียลปิงสมอตโนกาบังโกกำนาระบอสซับขนมตักนังตรายทอยจอเตี้ยประสบวิปุลเปรย์หายอายนังมินกาปลายปลัวเจนระบอสซับนรกจีนองเตียนจมปูบะซาบะไซสัตสลับน้องไอ้คนหนึ่งเตยจวบตัดเปรย์หายก็สลับบ้านในซาเตปูหรือก็ท็อปนังจีเปนูไอบะเฮียเปรย์ยังเฮียตลอดการดับบอลเล็กตึกหรือก็ดับบอลทวามจีดทมเว้นนุ่มฮอนตรายหนึ่งกันแต่ทุนทงตะเตี้ยปีพุ่งดับบอลนุ๊กคือเจี๊ยจุ่มโรคระบาดสัตว์สำหรับมังกรกำนัดพ้องหนึ่งจีดับบอลสต็อกจำในอาหารระบาดปุ่งเกตเตี้ยหายจึงนี่ตะเตี้ยบ่เจี๊ยเปรย์ปูนุ๊กวินเลยตรำยูนะ
ប្រេងអាចរហូតដល់ដប់ឆ្នាំទម្រាំនឹងត្រូវស្រូបអស់រលាយទៅក្នុងធម្មជាតិចំពោះមនុស្សវិញសព្វានជួនកាលគេមិនសូវបានលើកកិតដល់ទេក៏ប៉ុន្តែការហៀរប្រេងនេះគឺប៉ះពាល់យ៉ាងខ្លាំងនឹងយូរផងដល់ប្រព័ន្ធសេដ្ឋកិច្ចប្រតិកម្មឧស្សាហកម្មនិងតំបន់ឆ្នេរអាចរែងស្អាតទេសចរអាចកិច្ចរកកន្លែងបរិស្ថានដែលបរិសុទ្ធជាងហើយការនេសាទគឺនឹងត្រូវហាមឃាត់ពីព្រោះប្រេង នឹងធ្វើឲ្យត្រីនឹងសត្វសមុទ្របងផ្សេងជិបដូចជាក្តាមបង្គាបង្កងឡើយនឹងមិនស្អាតសម្រាប់ការបរិភោគនេះយើងនៅមិនទាន់រាប់នឹងកឹតដល់តម្លៃដែលត្រូវចំណាយដើម្បីសម្អាតសមុទ្រនិងតំបន់ប៉ះពាល់ពីការហៀរប្រេងនេះផងចាអសុកមិនចុះតើមានវិធីសម្រាប់ប្រយុទ្ធប្រឆាំងទៅនឹងមហន្តរាយហៀរប្រេងនេះដែរឬទេចាសុភ័ណ្ឌមាន ក៏ប៉ុន្តែខ្ញុំជាបឋមខ្ញុំសូមរំលឹកជូនបន្តិចថាដើមហេតុដែលនាំឲ្យមានគ្រោះមហន្តរាយបំពុលសមុទ្រហៀរប្រេងនឹងមានធំធំពីរគឺដោយសារតែឧស្សាហកម្មបូមប្រេងនៅក្នុងសមុទ្រនិងជាញឹកញយដោយសារតែគ្រោះថ្នាក់ចរាចរណ៍នៅក្នុងសមុទ្របច្ចុប្បន្ននេះដោយសារតែមធ្យោបាយនិងបច្ចេកវិទ្យាជឿនលឿនគេអាចកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍នៃនាវាដឹកប្រេងបានច្រើនដោយមានត្រឹមតែកម្រិត 0.03ទៅប៉ុណ្ណោះចំពោះវិធីដោះស្រាយវិញប្រយុទ្ធប្រឆាំងនឹងការហៀរប្រេងកាន់តែទំនើបដែរនៅក្នុងករណីមានការហៀរប្រេងបំពុលក្នុងទ្រីតូចមានក្នុងទីតាំងច្បាស់លាស់គេអាចប្រើវិធីបូមប្រេងដែលអាចនៅលើផ្ទៃទឹកដូចជាយើងយកអេប៉ុងមួយទៅបឺតយកប្រេងនោះចេញពីទឹកអញ្ចឹងហើយក្នុងទន្ទឹមពេលនេះក៏មានប្រតិបត្តិការទប់ស្កាត់ប្រភពនៃការធ្លាយនិងប្រតិបត្តិការសម្ដៅទប់ស្កាត់ការអណ្តែតនៃប្រេងទៀត បើពុំមានការគម្រាមកំហែងដល់ឆ្នេរនិងតំបន់ធម្មជាតិរសាត្រសាទទេនោះគេពុំសូវមានភាពបន្តឡើយគេតាមដានដំណើរអណ្ដែតរសាត់របស់ប្រេងទៅតាមផ្កាយរណបតាមអ្វីមើលតាមអាកាសនឹងហើយទុកឲ្យប្រេងនោះវារលាយរលត់ចូលក្នុងធម្មជាតិនឹងច្រើនជាងក៏ប៉ុន្តែបើសិនជាមានការគម្រាមកំហែងដល់ឆ្នេរដល់ជីវិតសត្វរុក្ខជាតិកម្មវត្ថុដ៏ចម្បងនឹងមិនទាន់បំផុតគឺទុក ដែលប្រេងនឹងដែកនោះកុំឲ្យរីកធំប៉ះពាល់ច្រើនយ៉ាងពេកហើយគេប្រើវិធីពីរទីមួយគឺប្រើផលិតផលគីមីបាញ់បង្កប្រេងឬក៏ដោយសារដុតប្រេងនោះអាចឆេះតែម្ដងក៏ប៉ុន្តែសុភ័ណ្ឌទោះបីជាវិធីនេះមួយណាក៏ដោយទាំងពីរនេះប្រើគេជ្រើសរើសមួយណាក៏ដោយក៏មហន្តរាយនៅតែធំនឹងខ្លាំងដដែលហើយបន្សល់ទុកនៅគ្រោះថ្នាក់សម្រាប់ជីវិតសត្វនិងរុក្ខជាតិសមុទ្រដូចគ្នាហើយសំខាន់មួយទៀតនោះជាចុងក្រោយគឺត្រូវគិតគូរដ
Bot Yoga អ្នកភូមិជាជនជាដើមភៀតទឹកភ្នងនៅភូមិក្បែររមាសនិងភូមិស្រែកោស្រុកសេសានខេត្តស្ទឹងត្រែងបានអះអាងថាពួកគេសុខចិត្តស្លាប់ដោយមិនព្រមទទួលយកសំណងជាធ្នូនឹងការចាក់ចេញពីភូមិចាស់ឡើយបើទោះបីជាពេលនេះទឹកជំនន់លេចដល់ដំបូលផ្ទះដែលសារតែទំនប់វារីអគ្គិសនីសេសានក្រុងពីក៏ដោយប៉ុន្តែអាជ្ញាធរបញ្ជាក់ថាអ្នកភូមិទាំងនោះមិនអាចបន្តរស់នៅទីតាំងចាស់តទៅទៀតបានឡើយពីព្រោះមិនដឹងថាពេលណាទឹកស្រកនោះទេសូមអ
khăn đo xa hệ bất tỉnh hút tên sang pro phi được bảo tế nâng bác quân phun khám bác quân nâu ơn ta phê chung nguyên thị trân Phật Phật Ngài. នេះជាការរៀបរាប់របស់តំណាងជនជាតិដើមភាគតិចភ្នងមកពីខេត្តស្ទឹងត្រែងខេត្តស្ទឹងត្រែងដែលមានការកសាងទំនប់វារីអគ្គិសនីសេសានក្រំពីរអ្នកស្រីស្រាំងឡាញ់ជាតំណាងសហគមន៍មកពីភូមិក្បាលរមាសបន្តលើកឡើងអំពីផលប៉ះពាល់ដែលពួកគាត់កំពុងតែជួបប្រទះសពថ្ងៃ chị trần ta ca cùng qua nhà thương thế ban bất tử nó hơi cả xâm đánh bị tốt cùng qua là bọn chân chết đàm phía tệ ní cứ thơ là ngực nông với thị ca muối nục nông bánh nục hai tí đập buồn khai mạc ra chân nằm bị bọn đọc rộng bánh đi đại là miền mà nút chô ruông bà màn chiếc mà rồi nhé phía trang chế giúp bà chân về thị ca ní thơ là ngực con bạc thiên là bọt bê nhị tiên trang giang đại chế phía xa là bọn chân chết đàm phía tệ ដែលបកប្រែជាភាសាខ្មែរថារឿងរ៉ាវអំពីដែនដីភាគឦសានខេត្តស្ទឹងត្រែងដែលមានអត្តន័យបង្ហាញអំពីស្ថានភាពរស់នៅប្រចាំថ្ងៃនិងផលប៉ះពាល់ពីគម្រោងទំនប់វារីអគ្គិសនីសេសានក្រំពីរលោកសមូរីជាអនុប្រធានបណ្ដាញយុវជនកម្ពុជាដែលចូលរួមវេទិកានោះបានបកស្រាយអំពីសិទ្ធិរបស់ជនជាតិដើមភាគតិចនិងបញ្ហាដែលពួកគេកំពុងតែជួបប្រទះគឺជាក្រុមដែលងាយរងគ្រោះជាពិសេសក្រុមដែលងាយរងគ្រោះ ជាក្រុមដែលងាយរងគ្រោះដោយសារគម្រោងអភិវឌ្ឍន៍ឬក៏រងគ្រោះដែលស្ថិតក្រោមផ្លាកអភិវឌ្ឍន៍អេជេនស៊ីជាពិសេសជនរងគ្រោះដោយសារការអភិវឌ្ឍន៍ទំនប់វារីអគ្គិសនីដែលស្ថិតក្នុងទីក្រុងតាមទី
ជាជាជួយរួមជាថ្មីបានអង្គការសិទ្ធិជាតិបានចេញសេចក្តីប្រកាសមួយគេហៅសេចក្តីប្រកាសរបស់អង្គការសិទ្ធិជាតិស្រីទីសិទ្ធិជាតិដែលគេយល់ថាជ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 
không mấy ắt chăng nâu thế ắt chen nâu mà bây giờ chọc thả ruột tam prey chơ tam đông tê tam thông mà chiếc bây giờ ruột chiếc chiếc đông hết cách dưỡng ạ kê nè kê tư lọc chết đau ruột nâu cơ nông lâu ở tiên ấy mà chăm lên chăm tao lên đẻ mà chăm lâu thì tao lên đẻ thì mùi mai khi ông mùi bầu nhưng tao lên đấy thế nè bạn ta nâu nước bên ăn mà cả là mong căng mà bệnh mà nó ra rồi mày thì mình căng phải cho ăn miên ở làm mình tầm căng tao nâu hôm dân ăn miên lan ăn miên mà to thế nâu nó lên chẳng hạn chăm tao rồi cho chăm tao rồi ba chăm tao tam cô chăm tao tam cái bay chăm tao ba អ្នកស្រីសារុនសុខុមមកពីភូមិស្រែកោក៏បានលុបមាត់បន្ថែមទៀតថាចង់ឲ្យរដ្ឋាភិបាលគាត់ដោះស្រាយរឿងថាគាត់អភិវឌ្ឍប៉ុន្តែអភិវឌ្ឍដល់លេខចឹងគួរចាក់ពីខ្លួនឯងហើយខ្ញុំក៏មិនទៀងទាអ្វីគាត់ដែរដល់មិនទៀងទាចឹងដោយសម្ដេចនាយកគាត់ទៅសម្ពោធ IG25 ឆ្នាំ2017ចឹងមិនថ្ងៃអីទេគាត់ចាំទៅហ្នឹងគាត់ថាអ្នកគាត់បាត់ទៅគាត់មានការពលជុំគាត់នៅហ្នឹងសូមឲ្យក្រុមហ៊ុនដោះស្រាយឲ្យគាត់ហើយសងឲ្យគាត់ជាថវិកាយើងមានស្អីស្អីសងឲ្យគាត់ក្នុងព្រះអង្គអូនឃើញអ្នកទៅដែរដល់ចឹងវិញដល់ចឹងហើយវា3ខែទឹកលិចខ្ញុំហ្នឹងអត់មានអាជ្ញាធរអត់មានក្រុមហ៊ុនស្អីមកសួរនាំថាមិនគ្រប់ទុកយ៉ាងណាស្អីអត់មានទេអត់មានឃើញគាត់មកដល់ចឹងហើយគម្រោងទី1ទៀតទី2កូនការទឹកនឹងវាមិនច្បាស់លាស់ដល់មិនច្បាស់លាស់សម្បងក្រុមហ៊ុនសន្យាជាមួយខ្ញុំថាតែ500ម៉ែត្រទេពីទលីទៅក្នុងទឹកបាត់អាងណាស្ទុកដល់អញ្ចឹងវាចូល1000ម៉ែត្រដល់ចូល1000ម៉ែត្រខ្ញុំរិចអ្នកខ្ញុំឆាលោកង៉ាច់សមិនជាប្រធានសមាគមយុវជនជនជាតិដើមភាគតិចកម្ពុជានិយាយថាក្រុមជនជាតិដើមភាគតិចគឺពឹងផ្អែកតែទៅលើធនធានធម្មជាតិពួកគេមិនអាចទៅប្រកបរបរអ្វីក្រៅពីរបរប្រពៃណីនោះបានទេនេះជាមូលហេតុមួយដែលពួកគេមិនព្រមចាកចេញពីភូមិចាស់ផលប៉ះពាល់ម្ល៉េះទៀតមានឃើញថាដូចជាគាត់អ្នកខ្លះគាត់បែកបាក់ស្នាក្នុងគុំគាត់បែកបាក់ពីមានថាអ្នកខ្លះប្រងទួលយកសំណងរបស់គាត់យើងនៅក្រុមហ៊ុនហើយអ្នកខ្លះទៀតគាត់បន្តនៅនឹងអញ្ចឹងដែលថាគាត់មានឱកាសក្នុងការជួបជុំគ្នាដូចពីមុនចាំអ្នកធ្វើនៅពីបន្តការប្រើប្រាស់គម្រោងណាអញ្ចឹងឥឡូវនេះទឹកវាកាន់តែគេបើកប្រតិបត្តិលើការអញ្ចឹងនៅគុំចាស់ប៉ុណ្ណឹងប្រហែលលេខបាទអញ្ចឹងគាត់នៅទៅឆ្លងទៅមកបើថាទីមួយភូមិថ្មីបើសិនជារកយើងគាត់មិនប្រែថាអត់ទទួលស្គាល់ថាជាភូមិដែលរដ្ឋបាលរបស់រដ្ឋអញ្ចឹងគាត់ជារឿងមួយដែលគាត់មានអារម្មណ៍ថាពីលីងដូនលីអញ្ចឹងយើងគិតថាវាផ្ទុយទៅនឹងគោលការណ៍ច្បាប់ហើយផ្ទុយទៅនឹងសិទ្ធិដែលមានចែងនៅក្នុងប្រទេសប្រកាសការអភិវឌ្ឍន៍ពីច្បាប់ច្បាប់ទេប៉ុន្តែខ្ញុំសង្ឃឹមថារដ្ឋសេចក្តីថាបាលហើយគាត់ក្នុងជាមានរកអំណាចឡាយបដងសហគមន៍នៅក្នុងរួមរងរួមតែមិនមើលឃើញណាប្រធានសមាគមយុវជនជនជាតិដើមភាគតិចកម្ពុជារូបនេះបន្តទៀតថាខ្ញុំនិយាយតែស្មោះត្រង់បើមិនជារដ្ឋាភិបាលលោកមិនបានដោះស្រាយឬក៏មន្ត្រីនៅក្រមមូលដ្ឋានគាត់មិនបានដោះស្រាយរឿងនឹងឲ្យបានល្អជាពិសេសគឺក្រុមហ៊ុននោះប្រវត្តិសាស្ត្រក្នុងការដឹកនាំរបស់គាត់ត្រូវបានចងក្រងនៅក្នុងដួងព្រលឹងរបស់ជនជាតិដើមភាគតិចប៉ុណ្ណោះក៏ដូចជាដួងព្រលឹងរបស់ជនជាតិខ្មែរផ្សេងៗទៀតដែលគាត់ប្រងព្រោះអំពីការអភិវឌ្ឍន៍ខ្លួនខ្ញុំថាខ្ញុំថាឥឡូវបើមិនជាបងជាដឹកនាំម្នាក់ប៉ុន្តែបងបានធ្វើរឿងហ្នឹងហាក់ដូចជាទុកបុកម្នេញដល់គាត់ដែលធ្វើឲ្យគាត់មានការឈឺចាប់ព្រោះថាបាត់បង់នៅតម្លៃផ្សេងៗអញ្ចឹងប្រកាសជាគាត់មិនសប្បាយចិត្តនឹងរឿងហ្នឹងទេអញ្ចឹងខ្ញុំគិតថានេះជាចំណុចមួយដែលយើងនឹងអាចមានការសកស្ដាយទៅថ្ងៃអនាគតទៅខាងមុខបានលោកហៃម៉ដំជាអ្នកប្រឹក្សាយោបល់ឯករាជ្យថ្លែងថាជនជាតិដើមភាគតិចគឺជាជនជាតិដែលងាយរងគ្រោះជាងគេនៅលើពិភពលោកដោយស្ថិតនៅក្រោមស្លាកអភិវឌ្ឍដូច្នេះលោកថាអង្គការសហប្រជាជាតិបានចេញសេចក្តីប្រកាសមួយស្ដីអំពីសិទ្ធិជនជាតិដើមភាគតិចដើម្បីជំរុញឲ្យរដ្ឋាភិបាលនានានៅលើពិភពលោកគោរពនិងឲ្យតម្លៃទៅលើពួកគេ
ទោះជាយ៉ាងណាលោកម៉ាញ់គង់អ្នកនាំពាក្យសាលាខេត្តស្ទឹងត្រែងបានថ្លែងថាបញ្ហាដែលជនជាតិដើមភាគតិចបន្តរស់នៅកន្លែងចាស់គឺមិនអាចទៅរួចនោះទេដោយថាពេលនេះទឹកកំពុងតែលិចភូមិរបស់ពួកគាត់ហើយមិនទាន់ដឹងថាពេលណាអាចស្រកវិញបានឡើយ សូមបញ្ជាក់ថាទំនប់វារីអគ្គិសនីសេសានក្រំពីនេះចំណាយទឹកប្រាក់ជាង800លានដុល្លារអាមេរិកបង្កើតឡើងដោយក្រុមហ៊ុនក្នុងស្រុករួចយ៉ាល់គ្រប់មានភាគហ៊ុន 39% និងក្រុមហ៊ុនអាកាសនីវៀតណាមអន្តរជាតិមានភាគហ៊ុន10%ទំនុកនេះបានបើកឲ្យដំណើរការការពីចុងឆ្នាំមុនដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបច្ចុប្បន្នប្រជាប្រដ្ឋជិតកៅសិបភាគរយបានទទួលយកសំណងជាគោលនយោបាយរបស់រដ្ឋាភិបាលដោយចាក់ចេញទៅកាន់ទីលំនៅថ្មីប៉ុន្តែក្រុមជនជាតិដើមភាគតិចពូនងចំនួន2ភូមិដែលស្មើនឹងជាង100គ្រួសារទៀតពេលនេះទឹកកំពុងជន់លិចដល់ដំបូលផ្ទះរបស់ពួកគេមិនដឹងស្រកពេលណាក៏ដោយក៏ពួកគ
បើខ្ញុំនៅភូមិថ្មីនោះក៏ខ្ញុំលុតស្លាប់ដែរខ្ញុំចិត្តគិតថានៅនៅភូមិចាញ់ស្លាប់ក៏រហូតដែរនៅនៅស្ដាប់វិស័យបារាំងអន្តរជាតិ AFP នៅពេលនេះកម្មវិធីព័ត៌មានរយៈពេល២ម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកអរគុណរសារបានជួយបញ្ជាខាងផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំប៉ុនសុផាន់និងសហការីវិស័យបារាំងអន្តរជាតិ AFP សូមអរគុណសូមជម្រាបលា